Bàថ្ងៃនេះខ្ញុំបានចេញវីដេអូថ្មីមួយទៀតហើយនៃការបង្រៀនធ្វើខ្សែដង្កូវទឹកព្រោះខានចេញវីដេអូយូរហើយការបង្រៀនព្រោះរវល់ពេកបងប្អូនអើយលើទៅចាប់ផ្ដើមទៅនេះចាប់ផ្ដើមធ្វើហើយសង្ឃឹមថាបងប្អូនជួយគាំទ្រផងបើបានជួយគាំទ្រសូមកុំភ្លេចចុច Subscribe ឬក៏ជាវឲ្យដាក់រូបកណ្ដឹងនោះរាល់វីដេអូដែលខ្ញុំបានផុសនឹងលោតចូលទៅក្នុងទូរស័ព្ទដៃអស់លោកអ្នកហើយបើមានកន្លែងណាដែលបងប្អូនឆ្ងល់ឬមិនយល់បងប្អូនអាច comment នៅក្រោមវីដេអូខ្ញុំក៏បានឬក៏ចូលមកក្នុង Messenger ខ្ញុំក៏បានឈ្មោះដូចក្នុង Channel YouTube ខ្ញុំដែរបាទសូមអរគុណបងប្អូនតាកុំឲ្យខាតពេលយូរ